ហើយយើងប្រៀបធៀបប្រាក់ខែរបស់យើងជាមួយនឹងកូនអ្នកជិតខាងហើយទី1យើងតិចជាងគេអញ្ចឹងទី2ឆ្ងល់អាមួយហ្នឹងប្រាក់ខែវា200សោះហើយធ្វើការដល់ថ្ងៃភ្ជុំភ្ជួយថ្ងៃនេះថ្ងៃភ្ជុំហ្នឹងតើឃើញមុខវាមកទៀតគេមកអស់ហើយធ្វើក៏ធ្វើមែនហ៎យ៉ាងដែរបងប្អូនវីដេអូនេះខ្ញុំធ្វើមិនមែនសម្រាប់ឪពុកម្ដាយទេសម្រាប់កូនអ្នកណាដែលជួបស្ថានភាពបែបហ្នឹងឬក៏បងជួបតិចជួយ share វីដេអូរបស់ពួកអាចមានអ្នកជួបសំណួរសួរថាយើងអត់សប្បាយចិត្តមួយគាត់យើងមានអារម្មណ៍ថាអត់សប្បាយចិត្តដោយសារតែគាត់អត់សប្បាយចិត្តឬក៏មិនតែខ្ញុំអត់ចង់ឲ្យបងប្អូនមានអារម្មណ៍បែបហ្នឹងទេពីព្រោះពេលមានអារម្មណ៍បែបហ្នឹងវារំខានយើងខ្លាំងហើយធៀបពិតអត់ត្រូវមានទេគាត់អត់ដឹងមនុស្សដែលមិនដឹងគឺគ្មានកំហុសប៉ុន្តែបើមិនដឹងញយបើមិនដឹងឲ្យមកវាយក្បាលយើងហ្មងអាហ្នឹងគឺខុសហើយខ្ញុំនិយាយលេងបើសិនជាបងប្អូនប្រកែបើកម៉ូតូបើកម៉ូតូអាចក្នុងស្ថានភាពបែបណាក៏យើងប្រកែដែរស្រាប់តែថ្ងៃមួយយើងអង្គុយពីក្រោយគេសាក់សិនបើមិនភ័យឡើយទោះយើងប្រកែប៉ុណ្ណាក៏ដោយទោះអ្នកបើកបေါ်ដែលដប់យើងនឹងប្រកែប៉ុណ្ណាក៏ដោយគឺយើងនៅអភ័យដែរក្នុងនេះនេះខ្ញុំចង់និយាយថាឪពុកម្ដាយគាត់មិនមែនជាអ្នកបើកបေါ်ជីវិតរបស់យើងទេព្រោះយើងធំហើយយើងជាអ្នកបើកបေါ်នៃជីវិតរបស់យើង you are a driver of your life អញ្ចឹងយើងអ្នកដឹងរឿងយើងអ្នកដឹងថាអូការធ្វើការនឹងអញ្ចឹងយើងអ្នកដឹងថាអូគោលដៅរបស់យើងត្រូវទៅណាយើងត្រូវធ្វើរឿងអីខ្លះអញ្ចឹងរឿងទី1បងប្អូនมันអាចខឹងគាត់ទេมันអាចខឹងគាត់ទេមានតែបញ្យលប៉ុន្តែនៅក្នុងស្ថានភាពខ្លះឪពុកម្ដាយខ្លះពិបាកបញ្យលណាស់ធ្វើមកទៀតអត់មានធ្វើអីទេគាត់និយាយយើងស្ដាប់គាត់ទេសនាយើងស្ដាប់ដាក់បានបណ្ណាយកប៉ុណ្ណឹងត្រូវកិច្ចទៅធ្វើអីបានធ្វើទៅព្រោះយើងអត់មានពេលណាទៅចំណាយមួយគាត់ច្រើនខ្លាំងពេកទេយើងអាចចំណាយពេលបំទានបើសិនជាយើងធ្វើការនៅភ្នំពេញហើយយើងចុះទៅខេត្តអីចឹងណាឬក៏មួយខែម្ដងយើងទៅលេងផ្ទះឬក៏យើងឡែងវីដេអូខលសម័យឥឡូវស្រួលសួរសុខទុក្ខគាត់អីចឹងទៅយើងអាចធ្វើតាមប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធទូរស័ព្ទបានប្រកបថាយើងអាចបានទៅលេងក៏រញឹកទៅពីព្រោះឪពុកម្ដាយកាន់តែចាស់គាត់កាន់តែនឹកកូនគាត់កាន់តែបារម្ភហើយធ្វើទៅព្យាយាមធ្វើអារឿងទាំងអស់ហ្នឹងទៅហើយកុំគិតថាគាត់អត់សប្បាយចិត្តអញ្ចឹងយើងជាអ្នកខុសហីយើងអត់ខុសទេរឿងខុសមួយគឺរឿងមួយរឿងខុសមួយគឺរឿងមួយខុសមួយត្រង់ថាយើងកំពុងតែប្រើប្រាស់ជីវិតយើងអត់ល្អអាហ្នឹងបានខុសមានន័យថាយើងទៅហ្នឹងយើងទៅសែបគប់មនុស្សអត់ល្អយើងធ្វើរឿងអត់ល្អហើយយើងប្រាប់គាត់ថាយើងធ្វើការយើងប្រាប់គាត់សុទ្ធតែល្អតែពេលយើងទៅធ្វើអត់ល្អអាហ្នឹងគឺជារឿងខុសដែលខ្ញុំតែនិយាយថាចោលប្រសិទ្ធបើសិនជាយើងធ្វើរឿងចោលប្រសិទ្ធយើងខុសហើយប៉ុន្តែបើសិនជាយើងធ្វើរឿងដែលយើងគិតថា2ឆ្នាំទៀតវានឹងបានផល3ឆ្នាំទៀតវានឹងបានផលបន្ទាប់ពីពេលនេះវានឹងបានផលបន្ទាប់ពីពេលនោះវានឹងបានផលអត់អីទេខ្ញុំមិនមែននិយាយថាកុំខ្វល់សម្ដីគាត់ទេខ្ញុំគ្រាន់តែចង់និយាយថាបើគាត់និយាយយើងស្ដាប់ទៅស្ដាប់ចូលពីខាងស្ដាំចេញខាងឆ្វេងខ្លះហើយចង់និយាយចឹងណាទី1កុំឲ្យមានអារម្មណ៍ថាអត់សប្បាយចិត្តទី2កុំឲ្យតមាត់តសម្ដីរមោកលំងមួយគាត់អត់មានតតមាត់តអីច្រើនទេទី3បើសិនជាអាចបញ្យលបានបញ្យលប៉ុន្តែស្ថានភាពវាអត់ដូចគ្នាទាំងអស់ហេឪពុកម្ដាយខ្លះគាត់យល់ច្រើនពីសង្គមគាត់នៅក្នុងប្រឡូកការងារចឹងដែរអញ្ចឹងគាត់យល់រហូតដល់ពេលខ្លះអាចថាគាត់យល់គាត់មិននិយាយផងបើសិនជាខ្ញុំជាឪពុកម្ដាយវិញខ្ញុំអត់និយាយខ្ញុំដឹងគាត់ថាខ្ញុំត្រូវដឹងរឿងថាខ្ញុំត្រូវឆែកមើលស្អីខ្លះ
ដើម្បីជាការទុកចិត្តរបស់ខ្ញុំថាអូខេកូនរបស់ខ្ញុំវាអត់មានបញ្ហាអីចឹងទៅតែប៉ុណ្ណឹងទេតែប៉ុណ្ណឹងទេបងប្អូនណាអញ្ចឹងម្ដងទៀតអ្វីដែលយើងត្រូវធ្វើបដោតទៅលើគោលដៅកុំតមាត់ជាមួយនឹងគាត់ព្រោះគាត់អត់យល់ទេហើយព្យាយាមបញ្យល់គាត់តាមសមត្ថភាពតាមលទ្ធភាពដែលយើងអាចធ្វើបានម្ដងទៀតកុំចាយជីវិតចាយពេលដោយចោលសៀតបើមិនចឹងទេយើងនឹងមានវិបត្តិសារីថ្ងៃក្រោយហើយណាបដោតទៅលើគោលដៅបដោតទៅលើសកម្មភាពដែលយើងត្រូវធ្វើធ្វើការដើម្បីបច្ចុប្បន្ននិងអនាគតយល់ទេគ្នាយើងអរគុណច្រើន